បាទនេះរូបស្អាត3នាក់ ចេញពី Real Sociedad អឺចេះខ្ញុំកំពុងតែលឺសំឡេងល្វើយល្វើយរឿង Real Man U អា Real Sociedad Man U Real Sociedad Man U បាទមិនមែន Real បាសេណា Real Sociedad Man U បាទឥឡូវនេះយើងចូលជាមួយនឹងលឺសំឡេងល្វើយល្វើយ ឱកាសរបស់ Real យ៉ា Sociedad បាទ បាទបង ចូលអីគេ នេះចូល highlight ឥឡូវនេះឱកាសមកមកទៅនេះបាទស្លាយ អាយ៉ាអូអាបាល់ពេលនាទីណា បាល់ពេលនាទីរបស់ Real Sociedad អាក្បាលនាទីដំបូង អូឥឡូវចេះឥឡូវចេះ stop សិន stop សិនមើលបងបងមានការនិយាយពីខែបន្តិចឥឡូវបែរមកមកបែរបែរបែរបន្តិច បាទ បែរបន្តិចបងអត់សួរអឺហ្នឹងហើយបងបងអត់សួររឿងរៀលអីណា បាទ រៀលដែរបងសួររឿងរៀលដែរប៉ុន្តែបងសួររៀលសូស៊ីដេត បាទ បាទមិនរៀលអីផ្សេងទេចេះមានមតិលើកជាច្រើនលើកឡើងថាអញ្ញាកដាយកមិញហ្នឹងលំអៀងមកមែនយូណាអារឿងបាល់តិចពេលនឹងទីអាតិចពេលនឹងទីនេះអញ្ញាកដាណាអញ្ញាកដាកដោកឡាតពាក់ខែ1រៀល2រៀលហើយបានជាគេឲ្យចាប់មែនយូចឹង ទេយើងមិនដឹងដែរថារឿងផ្ទៃក្នុងនៅក្នុងការបាទដឹកនាំការប្រកួតវាយ៉ាងម៉េចទេប៉ុន្តែបើយើងមើលតាមកំហុសពេលខ្លះវាមិនសមប៉ុន្តែវាទៅជាបានអាពេលដែលត្រូវបានវាបែរទៅជាមិនបានវាវាអត់យល់កន្លែងហ្នឹងវិញ បាទបាទដូចបដាយើងចេះអាឈ្នះបែរជាលើកដៃឲ្យអាអត់វាយឈ្នះ បាទបាទ បាទបាទវាមានណាគេបដាក៏មានឯបាទគាត់វាមានខុសគ្នា បាទព្រោះថាភាពយុត្តិធម៌និងភាពអយុត្តិធម៌នៅក្នុងកីឡាវាតែងតែមានវាតែងតែមាន តែឥឡូវយកមិញមែនយូពេលអង្គទី2ដងហ្នឹងយុត្តិធម៌អត់ យុត្តិធម៌មួយអត់អត់យុត្តិធម៌មួយ ដែល អយុត្តិធម៌ត្រង់ អញ្ញាកដាមួយខែមួយខែបើកប្រាក់ខែរាប់រយម៉ឺនដុល្លារហើយគេមកចាប់អញ្ចឹងមិនអញ្ញាកដាទៅផ្ទះស្មារួចអី ឥឡូវបងឲ្យគិតមើលបាល់ទី2របស់ Patrick Doku ដែលដួលហ្នឹងគួរឲ្យអត់គួរឲ្យអត់ ឥឡូវអញ្ញាកដាឲ្យអត់ អញ្ញាកដាឲ្យ សំខាន់លើអញ្ញាកដាដូចយើងការប្រកួតអីក៏ដោយគឺយើងមានអញ្ញាកដាជាអ្នកកាត់សេចក្តីគាត់មានឆន្ទានុសិទ្ធិ បាទ យល់ទេបាទហើយអញ្ញាកដាសិតតែអញ្ញាកដាដែលមិនមែនមែនយូជាអ្នករៀបចំទេ បាទ សិតតែ FA FIFA ជាអ្នករៀបចំឲ្យ select ឈ្មោះរបស់គាត់ហ្នឹងឲ្យមកចាប់គូការប្រកួត Man U ជាមួយ Real Sociedad បាទអត់ទេ UEFA ហ៎ UEFA បាទ UEFA ហ្នឹងហើយដាក់ឈ្មោះមកឲ្យចាប់គូ Man U ហើយទម្រាំតែគាត់បានសញ្ញាបត្រមកនេះគាត់ចំណាយពេលយ៉ាងតិច8ឆ្នាំឬក៏ច្រើនជាងនេះ បាទ ក្នុងដើម្បីឲ្យមានវិជ្ជាជីវៈជាអាជ្ញាកណ្ដាលទទួលបានសា license នេះត្រឹមត្រូវណោះហើយរឿងអីចាប់កន្លែងនេះបើមិនឥឡូវយប់វិញមាន VAR អត់ មាន អឺបើមាន VAR គេចេះមើលគេចេះតវ៉ាយ តែរសារអាញាកដាលដូចបងនិយាយចឹងមានឆន្ទានុសិទ្ធិចឹងគាត់ធំជាងគេសិទ្ធិគាត់ចង់មើល VAR ឬអត់គឺសម្រាប់នៅលើគាត់ទេចាំបើគាត់ចង់ឲ្យក៏គាត់ឲ្យគាត់មិនចង់ឲ្យក៏ជាសិទ្ធិគាត់ដែរ បាទបាទអេបើបងប្អូនខ្លះគាត់ចង់ដឹងគាត់ចង់តវ៉ាអីអាចទៅ search មើលប្រវត្តិអាញាកដាកេឡូអាញាកដាគ្រប់ត្រូល Man U អី បាទ បាទតែបើអាញាកដាគ្រប់ត្រូល Man U រឿងទៀត រឿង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 រ៉ាវហ្នឹងគេត្រូវតែ ណែជមើលទី1អាញាកដាគ្រប់ត្រូល Man U ទី1អាញាកដាគាត់លេង Man U ទី1អាញាកដាផ្អៀងមកខាង Man U សិតតែរឿងដល់បាទអាចនឹងមិនបើគេស៊ើបរកឃើញមែនណាគឺគេអាចនឹងមិនឲ្យធ្វើជាអាញាកដាអស់មួយជីវិត បាទឥឡូវចេះទៅបើជ្រុលបើជ្រុលគេថាឲ្យពេងទីច្រើនចឹងដកគ្រាប់បាល់ពេងទីអាគ្រាប់ទី2ហ្នឹងចោល ដក2គ្រាប់ បាទដក2គ្រាប់ឲ្យ នៅសល់ប៉ុន្មាននៅសល់ប៉ុន្មាន នៅសល់2-1 ឈ្នះឈ្នះដដែលបាទឥឡូវលទ្ធផលនេះ Man U ឈ្នះ Real Sociedad 2-1យេតទៀតតទៀត អរគុណបង bye bye.